អភិបាលខេត្តត្បូងឃ្មុំបន្តនាំយកស្រូវពូជជាង10000គីឡូក្រាមជាចំណួយដល់ថ្លៃថ្លារបស់សំណាក់និទជោហ៊ុនសែននិងសំណាក់កិត្តិប្រធានបណ្ឌិតផ្តល់ជូនដល់ប្រជាកសិករក្នុងស្រុកដំបាយផ្ដើមជញ្ជិញពីការកាត់កូនយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាដល់សក្តុករបស់ប្រជាពលរដ្ឋជាពិសេសរដ្ឋបាលខេត្តត្បូងឃ្មុំរួមនិងអាញ្ញាធមូលដ្ឋាន បន្ទាប់ពីខ្សែស្រែស្រូវរបស់ព្រជាកសិកររងការខូចខាតដោយទឹកជំនន់រសៀលថ្ងៃទី17ខែតុលាឆ្នាំ2022អាយុដំបណ្ឌិតជាមច័នសាវផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានបន្តអញ្ជើញចុះសួរសុខទុក្ខនាំយកស្រូវពូជចំនួន1700គីឡូក្រាម ជាអ umnay ដលថ្លៃថ្លារបស់សម្តេចដេជហ៊ុនសែននិងសម្តេចកតេប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនទៅចែកផ្តល់ជូនប្រជាកសិករអាទេភាពមានដីស្រែអាចស្ដារឡើងវិញបានចំនួន107គ្រួសារក្នុងចំណោមគ្រួសារដែលមានដំណាំស្រូវរងការខូចខាតដោយទឹកចំនួនទឹកភ្លៀងនាពេលកន្លងទៅក្នុងខុំតរពេងព្រេងនិងខុំសេដាស្មើនឹង6ភូមិក្នុងស្រុកដំបាយខេត្តត្បូងឃ្មុំ ក្នុងពិធីចော့ជូបសម្ណិសម្ដាក្នុងប្រកលពុជជ្រៅនេះធ្វើឡើងនៅបរិវេណវត្តចនីរៀងស័យហៅវត្តកំពង់រៀងស្ថិតនៅភូមិកំពង់រៀងខុំសេដាស្រុកដំបាយខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីសំណាក់អភិបាលរងខេត្តស្នងការនគរបាលខេត្តកងរាជអាវុធហតខេត្តតំណតប្រតិបត្តិការសឹករងខេត្តប្រធានអនុប្រធានមន្ទីរជំនាញខេត្តអញ្ញាធមូលដ្ឋានប្រជាកសិករនិងអ្នកពពាន់ជាច្រើនរូប ថ្លែងទៅកាន់បងប្អូនប្រជាកសិករនីឱកាសនេះអាយុដាមបណ្ឌិតជាមច័នសាវផនបានលើកឡើងថាស្រូវពុយទាំងនេះត្រូវបានរាជរដ្ឋាភិបាលផ្តល់ជូនប្រជាកសិករអតិភិបមានដីស្រែអាចដាំឡើងវិញបានក្រោយរងផលប៉ះពាល់ខូចខាតដោយទឹកជំនន់ទឹកទន្លេមេគង្គនិងទឹកភ្លៀងនាពេលកន្លងមកហើយប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចឯកឧត្តមហ៊ុនសែននិងសម្តេចកិត្តិព្រឹទ្ធបណ្ឌិតបណ្ឌិតបរនីហ៊ុនសែនបានផ្តល់ផ្ដល់ជំនួយក្នុងការសู้សង្គម នឹងសំដែងការព្រួយបារម្ភដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះដូចជាទឹកជំនន់ទាំងអស់ផងដែរឯកឧត្តមបណ្ឌិតអភិបាលខេត្តបន្តថាក្នុងរយៈពេលដែលប្រជាពលរដ្ឋទទួលរងនៅការលំបាកចំពោះគ្រោះទឹកជំនន់ប្រតិបត្តិខេត្តត្បូងឃ្មុំអញ្ញាធម៌មូលដ្ឋានសម្បត្តិកិច្ចពាក់ព័ន្ធបានចូលរួមជួយសង្គ្រោះនិងរំដោះបងប្អូនប្រជាពលរដ្ឋឲ្យមានសុខសวัสดิភាពថែមទាំងបានផ្តល់ស្បៀងអាហារឲ្យបានគ្រប់គ្រាន់ ដោយមិនទុកឲ្យបងប្អូនប្រជាពលរដ្ឋណាម្នាក់អត់អាហារស្លាប់ដល់ពំបានដឹងលើពីអញ្ញាធោឡ ாய் បន្តឯងពីលើនេះរាជរដ្ឋាភិបាលក៏បានបន្តខិតខំអនុវត្តនយោបាយយុទ្ធសាស្ត្រកម្ពុជាជំរុញនិងអភិវឌ្ឍលើគ្រប់វិស័យក្នុងការជំរុញការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិរក្សាបាននៅសន្តិសុខស្បៀងអាហារជូនដល់ប្រជាពលរដ្ឋនិងកាត់បន្ថយភាពក្រីក្រក្ររបស់ប្រជាពលរដ្ឋបន្ទាប់ពីវិបត្តិជំងឺ Covid-19 នឹងបានដោះស្រាយបញ្ហាប្រឈមពីគ្រោះទឹកចំនួននេះឆ្លៀតក្នុងឱកាសនោះដែរអ ᱭ ូដាមបណ្ឌិតជាមច័ន្ទសាវផនក៏បានសំណូមពរនឹងណែនាំដល់ប្រជាកសិករទាំងអស់សូមយកពូចស្រូវទាំងនេះទៅបង្កកបង្កើនផលបើសិនមានចម្ងល់បន្ថែមជាមួយបញ្ហាពូចស្រូវទាំងនេះបងប្អូនប្រជាកសិករអាចសួរបានតាមរយៈមន្ត្រីជំនាញនៃមន្ទីរកសិកម្មខេត្តដែលតែងតែនៅក្បែរបងប្អូនក្នុងការស្ដារស្រែស្រូវឡើងវិញដើម្បីជួយដល់ជីវភាពរស់នៅរបស់បងប្អូន អាយុដមបណ្ឌិតអភិបាលខេត្តក៏បានក្រារនំលឹកដល់กองកម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានត្រូវបន្តសហការគ្នាអនុវត្តឲ្យបាននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញត្រូវលុបបំបាត់បងក្រាបរាល់ការប្រព្រឹត្តបទល្មើសផ្សេងៗចោរលួចឆក់ប្លន់លបែងស៊ីសងគ្រប់ប្រភេទធានាបានសន្តិសុខសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានគូរបញ្ជាក់ថា បាយងតាមរបាយការណ៍របស់លេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងប្រព័ន្ធស្បៀងបម្រុងកម្ពុជានិងសហការសម្រាប់សម្រួលជាមួយអគ្គនាយកកសិកម្មដោយមានមន្ត្រីកសិកម្មខេត្តត្បូងឃ្មុំជាស្នងនាយកបានឲ្យដឹងថាការខូចខាតដោយគ្រោះធម្មជាតិទឹកជំនន់នៅក្នុងស្រុកដំបាយមានចំនួន២ខុំស្មើនឹង6ភូមិមានគ្រួសាររងផលប៉ះពាល់ហើយមានអតិភិបអាចស្ដារឡើងវិញបានចំនួន107គ្រួសារ dambreu ka puoch sreu chumnuon 1700 kg knong nou khom tro pieng preng mien chumnuon 3 phum smanang 93 kruosa mien dambreu ka sreu puoch 9300 kg nang samrap khom seda mien chumnuon 3 phum smanang 14 kruosa mien dambreu ka sreu puoch 1400 kg